nghe bọn bố đang ca nhóm mà bọn bố đầm từ luôn nghe bọn bố nơi từ đầm mà mặt hè tại vùng lúc đó này nghe bọn bố và khá nó riêng nhầm riêng đào chuối nó viên từ bột bạch này chanh máu và khá luôn quên cho khá lấy giống khá từng đồ giống và cái bàn khay lấy bà phụ này cái đồ này đo vào thấy nhé bà phụ chẳng là bà phụ nữ trên xe màu dùm ca trên bình ca bật lên xe thay lên ca chẳng á bà phụ kì nhé đồ đó là phải tiếp tục lấy cây lấy á bà nó chốt đón một u nào bà phụ nó chốt tụ nó tụ đâm chư so nó thật đó là đốt chư mong thế mình bắt mà đâu mấy bà phụ về viên tụm đó á tại phiên ốc vô bị bà phụ nó luôn nên bàn rèn khi mà ngay pi ngay chân rèn mà tết tổ lạc hay loa lươn mong thế nên phiên ốc này bị nhóm đam bàn từ một thầy lấy là bằng bốn đầy thầm mấy chẳng đôi nhóm thầy chứ nhóm ca sài ạp châu lý hồi ta dương miên phư tâu phật vì sài em ca phật vì chùm ca sài chẳng là bằng bốn mà khuyến đốt bao nhóm này đo riêng khiêu bao nhóm thích tới giờ này chả mư phải chơi lạc hay tiết mà chơi bằng bốn thế mà bốn nghe bùi dập nhá nhá mà bốn là quyền cho người nào mà bốn run run dần đi tại mướm mà sau mong và tại đau viêm xong đau thì bà bốn đau chút chút gì tại mướm mong mướm mới thì chiệt mà sau chiệt tùm ngôn á bà bốn và chiệt tùm ngôn lô nó nghe bà bốn mới nè đặc biệt ruồn ruồn trắng là bằng bốn bà chẳng làm bằng bốn ơi đôi nhầm thai chẳng vịt nè nhầm ca sài trâu thế ta xuôi nhầm ca sài chẳng á bà nhạc lạc với nhau đi miền hơi luộc tích tích nhầm mặt đi mưa trùi bia bằng bốn kìa nhỉ nhanh chân đi cái mướm sau mà bị chết cũng muốn á rồi đang mà nhôm đó là này trùng mà nhôm nè cái nhớ bằng bốn chân là bằng bốn ơi สลิดในพองสลิดนกพองจังยืนในใส่กาจังใส่ใส่ตรงกันกาจังบ้างดาวเวียนซ้อมดาวมีบางคนมือตรุยเบลก็ยังยังมือดาวเวียนตู้ตู้แต่มือมากระนาบางคนนั่งไปยืนบังแต่เนี่ยปุ่งปิงบังในเวียนลุดล้วนนะปัญญาทำเวียนลุดล้วนเท่าเวียนหาทมแล้วยังปัญญาทำปูเมืองเบี้ยนะบางปูนมาแต่เราทลายได้บางปูนเลยทำเวียนนั่งมือดอลดกจุกจุกก็ฮะบางปูนนั่งกับบ้านมาขายนะตึงบ้านล้วนนะบางปูนแกตอนนี้ก็ยังคุ้มบ้างยังติดคือเวียดโดอัดบัดจังนะเวียดโดสโรมองแต่มีสัตว์ปริจูซีที่บางพวกนี้จูบไปแหบตรวยเวียงฉลักเวียง
ទៅទៅម្លោះទៅអាខ្លះទៅអានេះខ្ញុំដាក់មុនហ្នឹងគឺគ្រាន់លូតលាស់មកខាងនោះខ្ញុំទឹកដល់ជួសក្រោយណាបងប្អូនមុនខ្ញុំដាក់ដើមចាស់ទៅវាងាប់អស់យ៉ាងហ្នឹងខ្ញុំរត់ទិញគេហ្នឹងលេងមកបាញ់ពេលពាត់ហ្នឹងបងប្អូននេះលោបងប្អូនឃើញទេបាញ់ពេលពាត់ក៏យើងចេញមកយើងអ្នកស្រីចំការហើយមិនចឹងទេបងប្អូនដល់មុននេះខ្ញុំពឹករបស់ខ្ញុំហ្នឹងណាកណេះអាចជួយខ្លួនរបស់ខ្ញុំហើយកណេះបុកហើយដាំនឹងអស់ច្រើនដែរណាបងប្អូនខ្ញុំផលឲ្យមកវិញបានប៉ុណ្ណានឹងឲ្យផលមកយើងដឹងឲ្យបានប៉ុណ្ណាប៉ុណ្ណាឆ្នាំនេះបានប៉ុណ្ណេះតែមើលឆ្នាំមុខទៀតវាបានដីវាលអត់មានឆ្មៅអត់មានអីចឹងយើងដាក់ពូជនឹងទៅវាល្អចឹងបងប្អូនបាទអត់ផលម្ចាស់ហ្មងដល់ព្រិចលាស់ដល់បងប្អូនដល់មនុស្សខ្ញុំពឹករបស់ខ្ញុំហ្នឹងណាចឹងណាបងប្អូនដូចខ្ញុំថាចឹងជីវិតអ្នកចំការស្រែនោះថាដូចខ្ញុំចេញដែរចាស់យើងចូលស្រែចូលចំការមិនកើតបើតែយើងប្រឹងប្រែងចុះយូរយូរទៅគង់ទៅដូចគេមែនចឹងឯងបងប្អូនតែយើងឡៃចាំលុយរត់មកប្រកយើងអត់បានអត់កើតទេបងប្អូនមានតែយើងរត់រលុយមែនចឹងឯងបងប្អូនដល់ដោះរបស់ខ្ញុំល្អដល់ហ្នឹងគ្រប់រងហ្មងទេមើលទៅឃើញឃីវមកនេះអាខ្លះទឹមដោះអាខ្លះដោះវែងវែងខ្លះអីចឹងណាបងប្អូនបាទរីរបស់ហ្នឹងវាមិនដោះស្រស់គ្នាណាមិនចឹងទេបងប្អូនឡើងទៅពូជវាមើមមើមហើយមិនសៅហ្មងពូងវងហ្នឹងតែដើមវាអត់សូវធំធំហើយអត់សូវខ្ពស់ហើយណាបងប្អូនបាទយ៉ាងច្រើនណាត្រឹមក្បាលយើងឬមួយក៏លិចក្បាលយើងតិចតួចអានឹងតាមដីហ្នឹងបងប្អូនតែបើអាផ្ទះខ្ញុំលិចក្បាលលុបខ្ញុំបាត់ហើយបងប្អូនណាអាដាំនៅផ្ទះលិចហើយដើមធំធំមកតែមើលប៉ុនក៏ដៃអស់បាត់ខ្ញុំមើលព្រឹកមិញហ្នឹងហើយអត់ទាន់បានបាញ់ឆ្នាំពូមើលផងខ្ញុំហ្នឹងមើលហើយស្រែឬមើលទាន់ហើយឆ្លៀតទៅបាញ់ពូមើលវិញតិចព្រះនងជួ3ខែដឹងបើវាមើមលឹងលឹងហ្នឹងអានេះទៅបាន1ខែគ្នាទើបដោះណាបងប្អូនបាទឯណាមួយខ្ញុំវាជាប់រវល់ធ្វើដីគេស្ទូងផងឆ្លៀតមកចំការផងអញ្ចឹងណាបាទឃើញទេបងប្អូនប៉ណ្ណេះខ្ញុំអាចគ្រាន់ថាសង្ឃឹមខ្លះណាបងប្អូនបាទប៉ណ្ណេះនឹងលទ្ធផលរបស់ខ្ញុំណាយើងបាញ់តែឆ្នាំឆ្មៅហើយបាញ់អាពូដើមវាអាឆ្នាំលូតលាស់វាណាបាទដូចហើយយើងបាញ់ឆ្នាំពូដល់នេះពឹករបស់ខ្ញុំមកអ្នកឃីវមកទេនឹងបើប្រហែល1ខែទៀតណាបងប្អូនត្រឹមត្រឹមចង្កេះយើងល្អមើលមកបាទនេះគ្នានៅទូទូឡើយណាគ្នាទូពុំប្រឹងលូតលាស់អញ្ចឹងបាទអ្នកកំពុងប្រឹងលូតលាស់ចេះមានសត្វព្រីណាជួមកស៊ីស្លឹកនេះដល់អកលបងប្អូនអញ្ចឹងនេះបងប្អូនឯដើមនឹងដូចខ្ញុំប្រាប់អញ្ចឹងដើមសំដើមនេះតែមើមកមកទេនឹងមើមហើយមានសៅហើយថ្លៃជាងគេណាបងប្អូនដើមវាណាបាទក្រៅពីវងនឹងអស់3000 2500តែវងនឹង7000បាទពូជអាមសៅអាមសៅពូជអាកញ្ញាញ់ហ្នឹងណាបាទ
តែខ្លាញ់ពួកម៉ាក់ខ្ញុំលើករងឲ្យធំធំដល់ខ្ញុំបាទផ្ទះខ្ញុំបានរងប៉ុណ្ណេះផងអូម៉េចទេផ្ទះរងទូពួកម៉ាក់ខ្ញុំលេងរងដល់អង្កល់ម៉ែត្រឡាស់គាត់កពស់វិញកពស់អង្កល់ត្រឹមចង្កេះឃើញទេបងប្អូនអូទឹកហ្នឹងនេះចឹងណាបងប្អូនអើយជីវិតយើងនេះស្រ័យការត្រូវតស៊ូនេះចុះអត់ឃ្លានខំមិញកាត់ចិត្តដើម្បីអនាគតយើងទៅមុខមិនចឹងទេបងប្អូនណាដើមឈើដុះទៀតបងប្អូនជើដូចអ្នកខ្លះគេថាអូយមានដីហើយគេដូចគេពោលថាខ្ជិលដាំខ្ជិលឯណាអឺហត់ណាស់អាហ្នឹងគេអ្នកខ្លះឯណាបងប្អូនបាទមើលថាពោះខ្ញុំវិញឲ្យតែមានឲ្យតែមានដីមែនតើខ្ញុំអត់ចេះសួងសាញឯបាទហើយចាំមើលលទ្ធផលដែលរបស់ហ្នឹងឲ្យមកយើងវិញណាយ៉ាងខ្លាំងយើងដូចថាឆ្នាំនេះយើងដាប់ដើមដំបូងថាខាតចាស់ខាតតិចតួចហើយបើចាំមកកន្លែងវានេះវិញចំណេញណាបងប្អូនចំណេញតិចតួចអីហ្នឹងបើថាឡើងដល់2ឆ្នាំ3ឆ្នាំយើងហត់ធ្វើយកផលហ្មងបាទហើយដីយើងក៏វាលដែរអញ្ចឹងណាបងប្អូនបាទដល់ខ្ញុំទឹករបស់ខ្ញុំអស់ហើយនេះប៉ិននេះក៏មានទឹកមកលីបន្តិចខ្ញុំខានមកមើលប្រហែល5ថ្ងៃហើយឡៃធ្វើដីគេដោះស៊ុងបងប្អូនបាទដល់មកម្ដងនេះអូដល់កមើលទៅអូកាញ់របស់ខ្ញុំហើយនេះឃើញបងប្អូនអូតានេះវាពងប្រឹងលូតលាស់ឡើយណាបងប្អូនកូនឃ្លៀវរបស់ខ្ញុំមកដែរនេះខ្ញុំអុកពេកបងប្អូនអាតលូងនឹងបានតែខ្ញុំថាមិញអញ្ចឹងឃ្លៀងបានតែមួយថ្ងៃពីរថ្ងៃរៀងមួយអាទិត្យទៅកន្លះខែចាំមើលប្រឹងស៊ូលឿនមិនអីបងប្អូនបាទព្រោះអានេះទឹកវិញិច្ចវាពេកហើយណាមួយអាពុយនឹងវាអត់សូវឡើងលឿនដូចគេបាទពុយយ៉ាងសៅហ្នឹងណាបាទលូងទឹកវិញអាអត់ម្សៅតពី10ខែនោះបានវាញុកម្សៅអានេះតែ6ខែទៅ8ខែបាទពូជាកញ្ញាអញ្ចឹងបាទវាដាំម្សៅហ្មងហើយយើងដោតអត់ខុសទេបាទនេះដាំសັບព្រីស៊ីបងប្អូនមើលស៊ីបដូលអស់លីងសັບឆ្លុះយើងហ្នឹងណាសັບព្រីហ្នឹងនេះតាមឆ្លុះហ្នឹងនេះតាមឃើញបងប្អូនហ្នឹងដាំឆ្លុះវាចេះជួលម៉ូស៊ីហ្មិចមើលនេះអស់លីងហើយបងប្អូនគេនេះដល់កបែយ៉ាប់មែនណាបងប្អូនមុនខ្ញុំដាំខ្ញុំផ្ញើលោកតាលោកយាយដែរនឹងជួយមើលថែរបស់កូនចៅផងដាក់មន់ដាក់អីអុយស្រាមកកំប៉ុងជួយគៀងវៀងសัตว์ត្លាត់តឆ្ងាយឆ្ងាយក៏មកជួមកបៀតបៀនអញ្ចឹងណាបងប្អូនបាទតែនេះស៊ីតែប៉ុណ្្នឹងទេនេះអត់សូវគឺដាក់មកស៊ីនេះមកស៊ីតិចតួចប៉ណ្ណេះខ្ញុំខឹមរបស់ខ្ញុំនេះបងប្អូនឃើញទេនុកណាទុលស្លាក់ទៅអូណាបងប្អូននេះខ្ញុំឈរតាមចំកណ្ដាលឯនេះដកកបងប្អូនអើខ្ញុំពឹករបស់ខ្ញុំបាននេះហោមែនតើខ្ញុំឃើញអញ្ចឹងហើយចាំមើលតែមួយខែទៀតណាបងប្អូនបឹងមកឃើញបងប្អូនដកកបងប្អូន
khuynh cái này bài chất mong thế đồ sro hay kể nhớ bà con ba chăng à bà con ơi dương chỉ vịn nhà sài mca dương trâu ta sư chăng nam bà con mà chạm biệt các chạm chúc khi tiết bye bye.